សួស្តីអ្នកទាំងអស់គ្នាបាទសេនេះគឺសេពណ៌សបាទសេនេះអាចវាហាត់ឲ្យវាចេះនិយាយបានបាទ115ដុល្លារបើសិនជាបងប្អូនត្រូវការអាចខមមិននៅខាងក្រោមវីដេអូនេះបាទបាទសេហ្នឹងគឺពណ៌សមួយវាគឺសេសោម